ជំរាបសួរបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីនៅក្នុង Channel Supan Vlogger ហើយនិង Page Vlog Supan បងប្អូននៅក្នុងថ្ងៃនេះវីដេអូនេះគឺខ្ញុំបង្ហាញអំពីវីដេអូសកម្មភាពពេលល្ងាចរបស់ខ្ញុំដែលជាទូទៅគឺបងប្អូនតែងចំណាំថានៅក្នុងពេលល្ងាចគឺខ្ញុំហាត់ប្រាណអញ្ចឹងក្រោយពីខ្ញុំចេញពីការងារហើយគឺខ្ញុំត្រូវហាត់ប្រាណនៅក្នុងម៉ោង 5 ចន្លោះម៉ោង 5 ដល់ម៉ោង 5 កន្លះឬក៏ម៉ោង 5:40 បន្ទាប់មកគឺខ្ញុំនឹងចាត់ចែងម្ហូបអាហារសម្រាប់សមាជិកគ្រួសារហើយជាទូទៅគឺខ្ញុំធ្វើការហាត់ប្រាណហើយស្រោចដំណាំហើយនឹងមើលការងារផ្សេងៗដែលមិនទាន់បានធ្វើនៅក្នុងពេលល្ងាចប៉ុន្តែចៃដន្យគឺខ្ញុំសម្រាប់ចិត្តថ្ងៃនេះគឺធ្វើម្ហូបតែម្ដងដោយសារអ្នកម្ដាយគាត់ជាអ្នកដែលរៀបចំម្ហូបពេលថ្ងៃត្រង់ហើយល្ងាចគឺជាទូទៅខ្ញុំចូលធ្វើម្ហូបសម្រាប់គ្រួសារហើយភរិយាគាត់រវល់ការងារខាងលក់ដូររបស់គាត់អញ្ចឹងគឺនៅក្នុងថ្ងៃនេះខ្ញុំរៀបចំធ្វើជាម្ហូបបែបនេះបងប្អូនបាទនេះគេហៅថាជាខ្នប់ប៉ុន្តែខ្ញុំអត់បានខ្ចប់អាំងទេគឺខ្ញុំក្រោយពីលាយគ្រឿងហើយគឺខ្ញុំធ្វើការសង្អុសព្រោះវាលឿនហើយការធ្វើបែបនេះគឺវាចំណេញពេលវេលាកាលណាយើងសង្អុសជាមួយនឹងឆ្នាំងវាចំណេញពេលវេលារបស់យើងសម្រាប់យើងធ្វើការងារផ្សេងៗទៀតបាទហើយនេះគឺខ្ញុំលាយគ្រឿងហើយខ្ញុំមិនសូវជាប្រសពនៅក្នុងការធ្វើម្ហូបទេបងប្អូនបាទអញ្ចឹងបើបងប្អូនដែលបានទស្សនានឹងគឺមានយោបល់នៅក្នុងការធ្វើម្ហូបគឺបងប្អូនជួយ comment ផ្ដល់ជាយោបល់ថាធ្វើបែបណាឆ្ងាញ់គឺខ្ញុំនឹងមើល comment បងប្អូនហើយលើកក្រោយខ្ញុំនឹងរៀនតាមបងប្អូនបាទអញ្ចឹងសម្រាប់សកម្មភាពពេលល្ងាចខ្ញុំធ្វើតួនាទីជាអ្នកដែលសកម្មព្រោះដើម្បីជាការហាត់ប្រាណផងដើម្បីជាការជួយនៅក្នុងក្រុមគ្រួសារផងហើយសម្រាប់បងប្អូនគឺខ្ញុំជឿជាក់ថាបងប្អូននឹងធ្វើដូចគ្នាបាទក្រោយពីហាត់ប្រាណហើយបងប្អូនអាចធ្វើការងារផ្ទះស្រោចដំណាំឬក៏ដាំដំណាំអីជាដើមអញ្ចឹងវាធ្វើឲ្យសុខភាពរបស់យើងគឺធ្វើចលនាច្រើននៅក្នុងខ្លួនហើយសុខភាពរបស់យើងក៏ល្អដែរបាទដូច្នេះសូមតាមដានវីដេអូនេះដូចតទៅបងប្អូនកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំហើយនឹងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានរាល់វីដេអូថ្មីដែលខ្ញុំធ្វើអំពី Vlog សកម្មភាពប្រចាំថ្ងៃសកម្មភាពផ្សេងៗរាល់ពេលដែលខ្ញុំទៅណាមកណាគឺខ្ញុំតែចង់ធ្វើជា Vlog សម្រាប់ទុកជាឯកសារជូនដល់បងប្អូនអរគ្នាទស្សនាហើយនឹងមានសកម្មភាពប្លែកៗជាច្រើនផងដែរបាទអញ្ចឹងតោះតាមដានរហូតដល់ចប់ទាំងអស់គ្នាបាទបងប្អូនបាទតិចទៀតឆ្អិនហើយបងប្អូនម្ហូបនេះតិចទៀតឆ្អិនហើយខ្ញុំថាបងប្អូនដឹងថាសម្អុសត្រីបែបណាបងប្អូនតាមដានរហូតដល់ចប់ទៅដឹងហើយបាទ